ាត់ប្រាក្រោយពីបានដាក់នៅទីខែ5ឆ្នាំ2013នេះទៅទីបានចាប់បានវិញហើយខាងទូតក៏បានយកសម្ភារៈមួយចំនួនដូចរថយន្តដឹកម៉ូតូដឹកអីដែលយើងឃើញនៅវីដេអូហ្នឹងអញ្ចឹងគឺតំណាងទូតនៅនេះគឺគាត់មកដើម្បីទៅសកម្មគាត់ដើម្បីជួយឲ្យការឋានបេតាចឹងការឋាននេះវានៅតែជាការឋានរបស់បារាំងជាមួយនឹងខ្មែរសហបតបត្តិការបញ្ហារបស់ប្រសាទនិមົນដោយសារវានៅកណ្ដាលទឹកនៅកណ្ដាលបារាយហើយបារាយនេះគឺជាបារាយដែលយើងស្ទុកទឹកសម្រាប់ស្រោចស្រពអញ្ចឹងបើសិនជាការឋានដើម្បីឲ្យដំណើរការឋានហើយយើងពង្រីងទឹករហូតពេញមួយឆ្នាំគឺវាមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋនៅខាងក្រោមអញ្ចឹងហើយគឺដំណោះស្រាយនៅពេលនោះគឺថាអញ្ញាធិបតេយ្យរបស់យើងជាសារប្រធានជាមួយនឹងខាងបារាំងហ្នឹងដើម្បីគ្រប់គ្រងគឺថាធ្វើម៉េចឲ្យការឋានឲ្យដំណើរការពីកំណត់កាលមួយឆ្នាំមានន័យថាយើងអ្នកធ្វើទំនប់ធ្វើអីហ្នឹងធានាថាទឹកនឹងមិនចូលហើយបើយើងឃើញមែនទែនគឺអាម៉ាស៊ីនស្ទូចម៉ាស៊ីនអីហ្នឹងគឺវាអាចដំណើរការជុំវិញការឋានបានហើយរបៀបនៃការសាងសង់ទំនប់របស់យើងគឺយក30ម៉ែត្រចេញពីជាងប្រាសាទដើម្បីយើងអាចដំណើរការបានអញ្ចឹងតាំងពី2012មកមានន័យថាការឋាននេះគឺដំណើរការរហូតតែយើងយល់ថាបញ្ហាលំបាកទី1ពេលខែទឹកវានៅកណ្ដាលទឹកសូម្បីតែដឹកថ្មដឹកខ្សាច់អីមកក៏យើងលំបាកដែរអញ្ចឹងការធ្វើការឋាននេះគឺត្រូវការគិតឲ្យបានវែងឆ្ងាយហើយធ្វើផែនការមុនมันអាចថាអូខ្ញុំខ្វះថ្មដឹកមកខ្វះខ្សាច់ដឹកមកទេដោយសារវាទឹកហើយយើងបើសិនជាទឹកច្រើនមកវាមិនអីទេវាបញ្ហាជួយការនឹងដោយសារតែហុកដឹកទៅកើតទូកំកើតឡានកំកើតលីកំរួយកាលពីមុនគឺបរទេសយើងឃើញតាំងពីឆ្នាំ93មកគឺបរទេសដឹកនាំនៅក្នុងការជួសជុលបន្តិចម្ដងតែម្ដងគឺខ្មែរយើងឈរស្មើគ្នាមានន័យថាបច្ចេកទេសគឺយើងអាចធ្វើបានជាមួយនឹងភាគីបរទេសហើយដល់ពេលឥឡូវជាក់ស្ដែងនេះគឺខ្មែរយើងចាប់បានលីតចាប់បានដឹកនាំគម្រោងបច្ចេកទេសមួយចំនួនវាជាករណីរបស់នេះមួយដែរអញ្ចឹងមានន័យថានៅក្នុងគម្រោងហ្នឹងមានការយើងហៅឲ្យមានការបដិបដាលចាស់ការបដិបដាលមានន័យថាយើងអាចចាត់ទុកថាវាជោគជ័យតាំងពីមិនចេះយើងគ្រាន់តែជួយជាកម្លាំងពលកម្មរហូតមកដល់ឥឡូវយើងអាចទៅដឹកនាំនៅក្នុងការជួយជួលទៅវិញហើយក៏ដូចជាជំនាញនៅក្នុងផ្នែកផ្សេងផ្សេងក៏ដូចគ្នាដែរអញ្ចឹងមានន័យថានៅក្នុងអាសប្រវត្តិការរវាងបរទេសជាមួយនឹងខ្មែរយើងនេះគឺខ្មែរយើងត្រូវបានបដិបដាលបណ្ដាបណ្ដាហើយយើងអាចចូលរួមនៅក្នុងកម្រិតអន្តរជាតិតែនៅក្នុងនេះខ្ញុំចង់បញ្ជាក់ថានៅក្នុងន័យមួយគឺថាយើងនៅតែត្រូវការបរទេសដើម្បីជួយយើងជានិច្ចយើងមិនអាចនិយាយថាតែយើងម្នាក់ឯងយើងធ្វើអីបានទេបាទស្ទន្ទុតបារានចូលរួមកម្មរំនី6ឆ្នាំហើយមានបានចាប់ដើមនៅក្នុងឆ្នាំ2012បាទថ្ងៃនេះស្ទន្ទុតបារានធ្វើការនៅក្នុងរដ្ឋតានីជាមួយអញ្ញាធិបតេយ្យអប្សរាបាទគឺជាអញ្ញាធិបតេយ្យអប្សរាដែលសម្រាប់សម្រួលកកមរងនេះជាមួយជំនួយស្ទន្ទុតបារានមានន័យថាប្រធានកកមរងនេះគឺជាលោកនីយោអញ្ញាធិបតេយ្យអប្សរាហងលោកបនដេតហងពើខ្ញុំគឺជាអនុប្រធានកកមរងនេះអូយពួកគេសង្ឃឹមថាបី
3ឆ្នាំទៀតពួកគេចាប់ការ៉ូតនេះហើយអូ3ឆ្នាំទៀតចាប់ហើយបាទបន្តែពួកគេសង្ឃឹមអត់ដន្តេនំពេលពេលមានការ៉ូតនដុតនេះពីបាក់ព្រោះប្រសិទ្ធនេះនៅលកបាទទំយនបារៃមានទុកមានទុកច្រើនពេលពេលនៅពេលវស្សាមានណេតាដំបីដំបីយកអេវ៉ានដំបីយកប៊ូកលែកដំបីយកថ្មត្រូវពេលច្រើនណាស់បាទព្រូពីបានីយអំពីរយ៉ាពេលមកការសាំងសងការ៉ូតានីបាទចាអរគុណលោកខ្លាំងអត់ទេអរគុណសូជាណែ